ន no, ៅមេភូមិម្នាក់ផឹកស្រាស្រវឹងឆ្លាក់ភ្នែកហើយដុតបំផ្លាញផ្ទះខ្លួនឯងចោលត្រូវសមត្ថកិច្ចចាប់ខ្លួនមេភូមិចិត្តខ្លាំងម្នាក់បានផឹកស៊ីស្រវឹងរួចក៏ដុតផ្ទះខ្លួនឯងបណ្ដាលឲ្យឆេះខ្ទេចខ្ទីតាមដងបង្កឲ្យមានការផ្ទុះបាល់កាលពីវេលាម៉ោង11:30នាទីព្រឹកថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021ឋិតនៅភូមិជ្រៃសែនសង្កាត់មនោរមក្រុងសែនមនោរម មណ្ឌលកេរីហើយត្រូវបានសមត្ថកិច្ចចាប់ខ្លួនបរិខខាងលើរូបនេះមានឈ្មោះថាកើតវិធីអាយុ42ឆ្នាំមករបរជាកសិករនៅជាមេភូមិជ្រៃសែនសង្កាត់មនរមក្រុងសែនមនរមបាទតាមលោករដ្ឋសេនីឯងកាន់ពេញអធិការឋានាគរបាលក្រុងសែនមនរមបាននឹងថាអធិភ័យដែរដុតផ្ទះខ្លួនឯងចំនួន1ខ្នងខាងលើ ter មានទំហំ7 * 18ម៉ែត្រធ្វើអំពីឈើប្រាក់សង្កសីក្រាលការ៉ូខាងក្រោមចំណាយសម្ភារៈដែលខូចខាតរួមមានទូដាក់ខោអាវ2តុកឈើ2តៅអីតុកតា7ក្ដែដេ3ម៉ាស៊ីនបោកខោអាវ1ទូរទស្សន៍1កង្ហារ2ខ្សែកោមាសតំនុន 6G ម៉ូតបូមតាក់ គ្រឿងម៉ាស៊ីនកាត់ស្មៅមួយគ្រឿងម៉ាស៊ីនត្រង់ដើមួយគ្រឿងនិងអង្គរមួយចំនួនផងដែរបច្ចុប្បន្នជូនមកក៏ខលឺត្រូវបានកំឡាំងសមត្ថកិច្ចខាត់ខ្លួនຕົកនៅអធិការដ្ឋាននគរបាលក្រុងសែនមនរមដើម្បីស៊ើបសួរតាមនីតិវិធីច្បាប់បាននេះប្រិមត្តតต่างតនឹងមេភូមិជ្រៃសែនបាទ มันដឹងយ៉ាងម៉េចគាត់ផឹកស៊ីស្រវឹងធ្លាក់ភ្នែកកកើតទៅជារឿងដុតផ្ទះខ្លួនឯងចោលខ្ទេចបាទឥឡូវនេះមកដឹងទៅនៅណាទេបាទប្រពន្ធកូនបាទផ្ទះឆេះអស់ហើយអញ្ចឹងបាទហើយនេះគឺជារឿងគួរឲ្យហុចចិត្តមែនតែនបាទយើងធ្វើដល់ឋានមេភូមិអាចថាជាបុគ្គលគំរូដល់ប្រជាពលរដ្ឋទៅជាធ្វើនៅក្នុងវើបែបនេះទៅវិញបាទដោយផឹកស៊ីស្រវឹងឆ្លុះប្រកាយជាមួយនឹងប្រពន្ធកូនទៃទូចដុតផ្ទះចោលបាទ ហើយឥឡូវនេះគឺថាផ្ទះក៏ check off សម្ភារៈក្នុងផ្ទះក៏ check off គឺជារឿងមួយគួរឲ្យសោកស្ដាយមែនតើបាទដូចនេះមុននឹងធ្វើឲ្យមួយយើងត្រូវតែគិតគូរឲ្យបានច្បាស់លាស់បាទកុំចេះតែហ៊ានតាមចិត្តដឹកខើញណាហើយមួយទៀតដូចពាក្យចាស់ថាកាណាខឹងគឺខឹងខុសខឹងខូចខឹងខាតហើយបាទបាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា